hello សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube វីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការស្វែងរកភ្លេងមិនជាប់ copyright នៅក្នុង YouTube តែម្ដងដើម្បីយកមកកាត់ត YouTube របស់យើងអូខេតោះឥឡូវយើងទៅស្វែងរកភ្លេងអូខេនៅក្នុងYouTube អញ្ចឹងអ្នកទាំងអស់គ្នាមាន TubeMate អ្នកទាំងអស់គ្នាចូលទៅកាន់ TubeMateអូខេអញ្ចឹងដល់នេះអញ្ចឹងដឹងអ្នកទាំងអស់គ្នាត្រូវតែចង់ស្វែងរកនៅភ្លេងមួយណាឧបមាថាខ្ញុំចង់រកភ្លេង vlog ណាភ្លេង vlog អញ្ចឹងអ្នកទាំងអស់គ្នាធ្វើការវាយមកហើយអ្នកទាំងអស់គ្នាវាយថា vlog អូខេ vlog shown no copyright អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែវាយពាក្យថា no copyright រហូតណាអូខេ no copyright និយាយវាយតែប៉ុណ្្នឹងមក search អញ្ចឹងនៅពេលហ្នឹងវានឹង load ឲ្យទាំងអស់នេះសិតទេពពួកភ្លេង vlog មិនជប់ copyright ទាំងអស់ណាអូខេអញ្ចឹងអ្នកនរគ្នាមើលទៅនេះមាន no copyright music អូខេ no copyright ទាំងអស់ណាអូខេអញ្ចឹងមកថាអ្នកនរគ្នាចង់រកភ្លេងសัตว์ណាភ្លេងសัตว์ឧបមាថាចង់រកភ្លេងខ្លាអញ្ចឹងអ្នកនរគ្នាត្រូវវាយថាអូខេវាយថាលុបទីត្រង់ហ្នឹងវាយថា Tiger បាទ Tiger Zone no copyright អញ្ចឹងនេះចេញមកទាំងអស់នេះសិតតែភ្លេងបាទសិតតែភ្លេងដែលមិនជប់នៅ copyright ណាអូខេនេះសិតតែភ្លេងទាំងអស់ណាដែលមិនជប់ copyright អូខេអញ្ចឹងអ្នកនរគ្នាអាចយកវាបានយកទៅបង្កើតជា YouTube នៅក្នុងវីដេអូរបស់អ្នកទាំងអស់គ្នាបានណាអូខេអញ្ចឹងអ្នកទាំងអស់គ្នាចង់វាយ sounded អូខេវាយថាកុំវាយធម្មតាវាយថា show no copyright អូខេយើងវាយតែប៉ុណ្្នឹងមកនេះភ្លេងដែលមិនជប់ copyright គឺមានទាំងអស់នេះនេះឧបមាថាដាក់មើលទៅហ្នឹងហើយយើងទាញមកទៅយើងកាត់វាជា MP3 ទៅគឺបានហើយអូខេចឹងវា slider ណាអូខេអញ្ចឹងអ្នកនរគ្នាខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់បាទពីរបៀបនៃការរកនៅភ្លេងមិនជប់នៅ copyright បាទបើអ្នកនរគ្នាយកភ្លេងផ្ដេសផ្ដាស់នោះគឺវាជប់នៅ copyright ហើយណាអូខេអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបើសិនអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូផងខ្ញុំសូមកុំភ្លេចចុច Subscribe បន្ទាប់មកចុចសញ្ញារូបកណ្ដឹងផងបាទដើម្បីទទួលបាននៅវីដេអូថ្មីទៀតអូខេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ